ប្រជាពលរដ្ឋដែលរងគ្រោះការអនុវត្តសាលដីការរបស់តុលាការនៅខេត្តបរសៃអនុកាលពីថ្ងៃទី24/5ពីម្សិលមិញខ្ញុំបានចុះទៅគួរឲ្យអណោចអធមជាទីបំផុតដែលប្រជាពលរដ្ឋនោះនៅតាមតង់តែខ្ញុំនិយាយថាខ្ញុំមិនកាន់ប្រជាជនអណាធិបតេយ្យដែលមានមេខ្យល់ឲ្យទៅនៅលើដីគេនោះទេក៏ប៉ុន្តែដោយពូអ៊ំខ្លះគាត់នៅតាំងពីឆ្នាំ1993តាំងពីដីនេះគឺជាដីព្រៃភ្នំប៉ុន្តែខ្ញុំសួរទៅបងប្អូនមហាជនទាំងអស់វិញថាដីនេះគឺជាដីគម្របព្រៃឆ្នាំ2002មូលហេតុអីអង្គញាមួយចំនួនគាត់មានប្លង់កម្មសិទ្ធិនៅឆ្នាំ1993ព្រោះ93ហ្នឹងពលពតនៅកន្លែងហ្នឹងខាងខ្មែរក្រហមនៅហ្នឹងខាងលោកអុកញ៉ាហ្នឹងហ៊ានទៅអីហ៊ានអើតក្បាលទៅកន្លែងហ្នឹងអីហើយមន្ត្រីមួយចំនួនហ្នឹងហ៊ានចោះទៅវាស់ដីកន្លែងហ្នឹងឯងនៅភូមិកគីឃុំបាត់ប្រាំងទី2តឡាការជាស្ថាប័នឯករាជ្យមែនក៏ប៉ុន្តែអាចកាត់ក្តីរឿងដីធ្លីនេះបានតែដីមានកម្មសិទ្ធិតែប៉ុណ្ណោះតើតឡាការតាំងពីថ្នាក់ដំបូងរហូតទៅដល់សាលដីការរបស់តឡាការកំពូលយកដីព្រៃឈើរបស់រដ្ឋទៅកាត់ក្តីជាមួយគូភាគីតើវាជារឿងត្រឹមត្រូវស្របច្បាប់ដែរឬទេហើយជនកូនបំណុលនោះចន់ចង់ចោតនោះជានរណាខ្ញុំសូមឲ្យរដ្ឋមន្ត្រីក្រសួងយុតិធម៌មេត្តាធ្វើអត្តិការកិច្ចរឿងនេះចំពោះចៅក្រមនីមួយនីមួយដែលបានកាត់ក្តីហើយខ្ញុំថាខ្ញុំមិនថាខុសខ្ញុំមិនថាត្រូវទេព្រោះរឿងតឡាការខ្ញុំអត់ហ៊ាននិយាយថាខុសថាត្រូវទេខ្ញុំអ្នកសារព័ត៌មានក៏តែសិទ្ធិរបស់ខ្ញុំមានសិទ្ធិនិយាយមូលហេតុអីមូលហេតុត្រង់ថាដីគម្របព្រៃឈើវាជាដីសាធារណៈរបស់រដ្ឋបើពេលណាយើងចង់ធ្វើដីនោះទៅជាដីដើម្បីជាដីសង្គមអកិច្ចឬដីអភិវឌ្ឍសេដ្ឋកិច្ចឬធ្វើប្លង់កម្មសិទ្ធិឲ្យជនណាមួយលកឹកណាយើងឃ្វាលដីនោះចេញពីគម្របព្រៃឆ្នាំ2002ឬក៏យើងត្រូវធ្វើអនុប្រយោគដើម្បីកាត់ដីចេញពីដីសាធារណៈរបស់រដ្ឋមកជាដីកម្មសិទ្ធិរបស់រដ្ឋសិនប៉ុន្តែហេតុអីក៏អត់យកច្បាប់នឹងមកនិយាយរឿងនេះឥឡូវខ្ញុំត្រូវនិយាយតាមភាសាសម្ដេចមួយទៀតនៅបឹងតាយ៉ាបយើងនេះចា៎គូភាគី2គាត់ធ្វើដីនឹងអត់បានអញ្ចឹងដើម្បីឲ្យបានដីនឹងคล้ายទៅជាដីស្របច្បាប់គាត់តាំងខ្លួនពីរនាក់ដោយកញ្ញាសេសៃតូចឹងហើយខ្ញុំអញ្ចឹងអត់ឆ្លោះគ្នាទេតែធ្វើជាឆ្លោះគ្នាដើម្បីប្រឹងផ្ដាល់ទៅតុលាការចា៎ទៅតុលាការដល់តុលាការគេកាត់ទៅកាត់មកឲ្យខ្ញុំឬកាត់ឲ្យកញ្ញាសេងសេតូចទៅវាទៅជារបស់ស្របច្បាប់ប៉ុន្តែសម័យនេះវាអត់ធ្វើអញ្ចឹងបានទេមូលហេតុដែលធ្វើមិនបានវាមានច្បាប់ភូមិបាលវាមានច្បាប់ព្រៃឈើណាហើយដល់តែពេលយកសាធិការរបស់តុលាការអនុវត្តទៅលើឈ្មោះស្អីណរិននេះហើយគង់សំណាងអីសំណាងអីវណ្ណានោះគង់វណ្ណានោះ
ឥឡូវជន់ទាំងពីរនេះនៅណាដល់តែចេញមុខចេញមុខអ្នកស្រីអុកញ៉ាលឹមខីទៅបញ្ជាវាយខ្ទេចផ្ទះគេផ្ទះឯងណារហូតទៅដល់កងរាជអាវុធហັດទៅចាប់ប្រជាជនវាយតាត់ធាក់បាញ់ណាអាហ្នឹងឥឡូវសួរខុសនេះណាអង្គហេតុខ្ញុំថាមិនខុសអាញាធរដែនដីទេអ្នកខ្លះកុំជេរច្បាយខេត្តកុំថាអភិបាលខេត្តរងនេះអភិបាលខេត្តរងនោះចូលរួមគឺក្នុងនាមអាញាធរដែនដីឬស្ថាប័នណាក៏ដោយមិនអាចប្រឆាំងនឹងសាលដីការបស់តុលាការបានទេបើជនណាមួយឬបុគ្គលណាមួយស្ថាប័នណាមួយដែលប្រឆាំងនឹងសាលដីការបស់តុលាការត្រូវទទួលទោសជាប់គុកពី1ឆ្នាំទៅ2ឆ្នាំនិងពិន័យប្រាក់ពីប្រមាណលានអញ្ចឹងទៅដែលខ្ញុំចាំពូរៀនយូរហើយមានចាំចាស់ហើយអាយុ40ហើយណាប៉ុន្តែនេះអាញាធរដែនដីក៏ត្រូវមើលថាអាហ្នឹងដីកម្រព្រៃអ្ហ្មិចមកកាត់ទោសអ្ហីមិនមកកាត់សក្តីកាលពីឯកឧត្តមប៊ុនឈិនអបនាយករដ្ឋមន្ត្រីនៅជាប្រធានអាញាធរជាតិដោះស្រាយវិវាទដីធ្លីគាត់ធ្លាប់និយាយម្ដងហើយនៅខេត្តតាកែវបោះតផងគាត់ថាតឡាការប្រយ័ត្នណាអារឿងកាត់ដីអត់ប្លង់កម្មសិទ្ធិនេះហើយដល់កាត់ដីព្រៃនេះសួរថាសំអាងអីមើលតែឲ្យលោកអីអីស្អីណារិននឹងឈ្នះឲ្យលោកនេះហ្នឹងណាលោកលោកលោកអីបណ្ណានឹងឈ្នះហ្នឹងហើយអុកញ៉ាលឹមងីនឹងតវាយផ្ទះគេតវាយប្រជាជនហ្នឹងណាអញ្ចឹងសូមឲ្យក្រសួងយុតិធម៌ក្រសួងកសិកម្មមើលឲ្យបានច្បាស់អានេះខ្ញុំគ្រាន់ជូនព័ត៌មានទេហើយខ្ញុំនិយាយតាមផ្លូវច្បាស់ទេច្បាស់មិនអញ្ចឹងមែនឥឡូវឯកឧត្តមលោកជំទាវទាំងអស់មើលសម័យក្រសួងខ្លួនឯងហ្នឹងក៏ត្រូវតែដឹងខ្លួនឯងដែរកុំអាងថាបានលុយធិញទួចហើយនាំគ្នាស្ងាត់អត់ហ៊ាននិយាយពីអំពីផ្លូវច្បាប់នោះផ្លូវច្បាស់វាអញ្ចឹងតឡាការអត់មានសិទ្ធិកាត់ដីព្រៃទេមានសិទ្ធិមួយទៀតគឺចាក់អាអ្នកប្តឹងហ្នឹងដាក់គុកព្រោះអ្នកឯងបំផ្លាញដីព្រៃសចរណរបស់រាជរដ្ឋាភិបាលបាននិយាយច្បាស់ណាស់ស្អែកបើសិនជាខ្ញុំមិនទំនេរទេខ្ញុំមកអានទៀតខ្ញុំអានសចរណរបស់រាជរដ្ឋាភិបាលឲ្យស្ដាប់ដើម្បីដាក់ដីនេះ1000ជាងហិកតាទៅជាគម្របព្រៃឈើដើម្បីការពារការកាប់ទន្ទ្រានព្រៃដីរបស់រដ្ឋធ្វើជាកម្មសិទ្ធិបើជនណាមួយនៅតែប្រព្រឹត្តត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចោះអរិយដែលយកដីព្រៃយកទៅឲ្យតុលាការកាត់នេះតាំងពីតុលាដំបូងរហូតដល់តុលាកំពូលនេះវាយ៉ាងម៉េចដែរថាប្រជាជនចោះគាត់កាប់រៀនណាកាប់រៀនពេលខ្លះគាត់មានពេលជាប់គុកតាមានអ្នកខ្លះជាប់គុកតាចោះដល់អង្គការធំធំយកអាដីអញ្ចឹង70ហាត់80ហាត់100ហាត់ដែលជាដីគម្របព្រៃឈើយកទៅធ្វើអាល្បាយលេងសើចអញ្ចឹងអូខេតាចាសុំទោសសុំទោសគ្នា